អ្នកវិភាគនឹងជាអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួនរបស់លោកក្រោយលោកហ៊ុនសែនប្រមានឲ្យឈប់វិភាគទោះជាយ៉ាងនេះក្តីលោកនៅតែបញ្ជាក់ថាលោកគ្មានចេតនាធ្វើឲ្យសង្គមជាតិខ្មែរនេះប្រែឆានោះឡើយលោកបណ្ឌិតមាសនីអះអាងថាលោកតែងតែមានការព្រួយបារម្ភពីបញ្ហាសន្តិសុខនិងសវត្ថិភាពផ្ទាល់ខ្លួននេះជាប្រចាំដោយសារតែការវិភាគរបស់លោកអាចប៉ះពាល់ដល់អារម្មណ៍របស់អ្នកនយោបាយខ្លះជាពិសេសលោកហ៊ុនសែនព្រួយចិត្តព្រួយប៉ុន្តែវាគាត់នឹងនិយាយអីដែលនិយាយពីទស្សនៈតកគុណរបស់នឹងណាខុសត្រូវអានេះស្បែកលើពីពិតតែកើតឡើងណាខ្ញុំមិនដឹងថាហេតុអីក៏គាត់ខ្ញាល់រឿងនឹងខ្លាំងណាស់តែគាត់ខ្ញុំបាននិយាយអីទៅឲ្យប៉ះពាល់ការវិភាគរបស់លោកបណ្ឌិតមាសនីធ្វើឲ្យលោកនាយរដ្ឋមន្ត្រីខឹងខ្លាំងរហូតដល់ប្រមាថការទៀនលោកដោយប្រើពាក្យធ្ងន់ធ្ងរថាមាសនីបើឆ្កួតឆ្កួតតែឯងទៅកុំមកនាំគេឆ្កួតជាមួយបើមាសនីឯងល្ងង់មិនយល់ផ្នែកនយោបាយទេកុំមកធ្វើជាអ្នកវិភាគបន្តទៅទៀតសម្ដីរបស់លោកហ៊ុនសែនត្រូវបានប្រព័ន្ធឃោសនារបស់លោកគឺសារព័ត៌មាន The Fresh News ចុះផ្សាយនៅថ្ងៃទី3ខែកញ្ញានេះដោយលោកហ៊ុនសែនហៅការវិភាគរបស់លោកបណ្ឌិតមាសនីចុងក្រោយនេះថាជាការវិភាគបែបឆ្កួតលីលាលោកហ៊ុនសែនប្រមាថលោកមាសនីបន្ទាប់ពីលោកបានផ្ដាល់បတ်សន្ធិជាមួយនឹងអ្នកសារព័ត៌មានអំពីចេតនារបស់លោកដែលប្រាថ្នាចង់ឃើញអ្នកដឹកនាំនយោបាយនៃគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងវិលទៅរកការចរចាគ្នាដើម្បីឲ្យមានការផ្សះផ្សាជាតិលោកបណ្ឌិតចង់ឲ្យលោកហ៊ុនសែននិងលោកសំរងស៊ីជួបចរចាគ្នាដើម្បីឈានទៅរកការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែលលោកហ៊ុនសែនធ្វើដំណើរទៅសហរដ្ឋអាមេរិកនិងអឺរ៉ុបនៅពេលឆាប់ៗនេះនោះលោកហ៊ុនសែនបញ្ជាក់តាមរយៈប្រព័ន្ធឃោសនារបស់លោកបន្តទៀតថាគ្មានការចរចាណាមួយរវាងលោកជាមួយនឹងលោកសំរងស៊ីនោះឡើយក្នុងដំណើរទស្សនកិច្ចរបស់លោកទៅក្រៅប្រទេសទាំងអាមេរិកនិងទាំងទៅអឺរ៉ុបលោកសូមប្រាប់ថាកម្ពុជាគ្មានទេវិបត្តិនយោបាយដោយការវិភាគឆ្កួតលៀលារបស់លោកមាសនីនោះហើយមានតែអ្នកនយោបាយត្រូវអនុវត្តទោសតាមច្បាប់របស់កម្ពុជាតែប៉ុណ្ណោះលោកបណ្ឌិតមាសនីអះអាងថាលោកគ្មានប្រតិកម្មអ្វីតបតទៅនឹងលោកហ៊ុនសែននោះទេព្រោះលោកទទួលស្គាល់ថាលោកមិនដែលរំពឹងថារាល់ការវិភាគរបស់លោកសុទ្ធតែត្រូវទាំងអស់នោះទេបើសិនជាបងយកគាត់មើលឃើញថាអានឹងវាមិនត្រូវអាហ្នឹងទៅអូវហុកអូវសារវិភាគរបស់នោះវាទុកបំដៅចឹងណាបាទបាទតែថាឲ្យខ្ញុំមានអារម្មណ៍ថាខឹងតបតអីទៅសម្ដេចខ្ញុំទៅមិនមានសិទ្ធិឯងនឹងទៅខឹងគាត់ទៅនិយាយត្រង់មិនទេបាទបើទោះជាយ៉ាងនេះក្តីលោកបណ្ឌិតមាសនេះអះអាងថាលោកមិនដឹងជំរឿយចិត្តរបស់លោកហ៊ុនសែនថាយល់ឃើញយ៉ាងដូចយ៉ាងម៉េចនោះឡើយក៏ប៉ុន្តែអ្វីដែលលោកលើកឡើងគឺលោកគ្មានបំណងឬចេតនាណាមួយទៅបំបែកបំបាក់សង្គមខ្មែរនោះទេនេះជាសន្និជាការយល់ឃើញក្នុងនាមខ្ញុំជាពលរដ្ឋទេហើយអ្វីវាស្រេចនៅលើអ្នកដឹកនាំគាត់ជាអ្នកសម្រេចទេបើគាត់គិតសម្រេចថាធ្វើក៏ធ្វើបានតែបើគាត់សម្រេចថាមិនធ្វើអានឹងក៏ទៅតាមដំណើរហ្នឹងបណ្ដាអ្វីដែលខ្ញុំបានលើកឡើងពីសំជាចេតនាមួយរបស់ពលរដ្ឋខ្ញុំចង់ឃើញអ្នកដឹកនាំហ្នឹងក្នុងព្រះធ្វើការផ្សះផ្សាជាតិសម្រាប់សង្គមជាតិរបស់យើងទាំងឯងមកបាទចំពោះថាតើកម្ពុជាបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងស្ថានភាពវិបត្តិនយោបាយឬក៏យ៉ាងណានោះលោកបណ្ឌិតមាសនីនៅតែប្រកាន់ជំហរថាការយល់ឃើញរបស់បកកណ្ដាលអំណាចនិងមជ្ឈដ្ឋានទូទៅមិនដូចគ្នាទេទោះជារបបលោកហ៊ុនសែនអះអាងយ៉ាងម៉េចក៏ការពិតក៏នៅតែជាការពិតដដែលសម្រាប់រដ្ឋាភិបាលសតអះអាងថាវាមិនមានវិបត្តិនយោបាយអីអាហ្នឹងក៏វាមិនមានអានេះការអះអាងតាំងពីដើមមកហ្នឹងមិនគាត់ថាយើងហើយពេលខ្លះយើងហើយនឹងពលរដ្ឋហើយអ្នកដឹកនាំអាចមើលឃើញពីទស្សនវិជ្ជានយោបាយក្នុងស្រុកយើងខុសគ្នាណា
បាទចំពោះសារឌឺដងឡងសម្ដីគ្នារវាងលោកហ៊ុនសែននិងលោករ៉ាំសំរងស៊ីគឺនៅតែលើកងរំពងជាប់ជាប្រចាំលោកហ៊ុនសែនតែងតែថ្លែងសារវាយប្រហារទៅលោកសំរងស៊ីនៅគ្រប់វេទិកាសាធារណៈបើទោះបីជាលោកនិងមន្ត្រីរបបលោកធ្លាប់អះអាងថាលែងជ្រលក់និងឈប់និយាយអំពីអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះព្រោះចាត់ទុកលោកសំរងស៊ីថាជាមនុស្សកំសាកអ្នកនយោបាយរត់ចោលស្រុកគ្មានតម្លៃនិងជាតន់ដិតជាដើមនោះបើទោះបីជារបបលោកហ៊ុនសែនអះអាងយ៉ាងដូច្នេះក៏អ្នកវិភាគយល់ឃើញថាឥទ្ធិពលរបស់លោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិនៅលើឆាកអន្តរជាតិនៅតែខ្លាំងដែលធ្វើឲ្យរបបលោកហ៊ុនសែនចាត់ទុកថាជាចំណុចរសើបនៅពេលដែលគេនិយាយដល់ឋានៈរបស់មន្ត្រីនិងឥទ្ធិពលរបស់គណៈបកប្រឆាំងនេះអ្នកវិភាគនឹងជាអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបដិទ្ធមាសនេះព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួនរបស់លោកក្រោយលោកហ៊ុនសែនប្រមានឲ្យឈប់វិភាគទោះជាយ៉ាងនេះក្តីលោកនៅតែបញ្ជាក់ថាលោកគ្មានចេតនាធ្វើឲ្យសង្គមជាតិខ្មែរនេះប្រឆាំងនោះឡើយលោកបដិទ្ធមាសនេះអះអាងថាលោកតែងតែមានការព្រួយបារម្ភពីបញ្ហាសន្តិសុខនិងសវត្ថិភាពផ្ទាល់ខ្លួននេះជាប្រចាំដោយសារតែការវិភាគរបស់លោកអាចប៉ះពាល់ដល់អារម្មណ៍របស់អ្នកនយោបាយខ្លះជាពិសេសលោកហ៊ុនសែនព្រួយចិត្តព្រួយប៉ុន្តែនេះគាត់នឹងនិយាយអីដែលនិយាយជាទស្សនៈតកគុណរបស់នឹងណាខុសត្រូវអានេះស្បែកលើជាពិតតែកើតឡើងណាខ្ញុំមិនដឹងថាហេតុអីគាត់ខ្ញាល់រឿងនឹងខ្លាំងខ្ញុំអត់ដឹងថាខ្ញុំបាននិយាយអីទៅឲ្យប៉ះពាល់ការវិភាគរបស់លោកបដិទ្ធមាសនេះធ្វើឲ្យលោកនាយរដ្ឋមន្ត្រីខឹងខ្លាំងរហូតដល់ប្រមាថការទៀនលោកដោយប្រើពាក្យធ្ងន់ធ្ងរថាមាសនេះបើឈួតឈួតតែឯងទៅកុំមកនាំគេឈួតជាមួយបើមាសនេះឯងល្ងងមិនយល់ផ្នែកនយោបាយទេកុំមកធ្វើជាអ្នកវិភាគបន្តទៅទៀតសម្ដីរបស់លោកហ៊ុនសែនត្រូវបានប្រព័ន្ធឃោសនារបស់លោកគឺសារព័ត៌មាន The Fresh News ចុះផ្សាយនៅថ្ងៃទី3ខែកញ្ញានេះដោយលោកហ៊ុនសែនហៅការវិភាគរបស់លោកបដិទ្ធមាសនេះចុងក្រោយនេះថាជាការវិភាគបែបឈួតលីលាលោកហ៊ុនសែនប្រមាថលោកមាសនេះបន្ទាប់ពីលោកបានផ្ដាល់បတ်សម្ភារជាមួយនឹងអ្នកសារព័ត៌មានអំពីចេតនារបស់លោកដែលប្រាថ្នាចង់ឃើញអ្នកដឹកនាំនយោបាយនៃគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងវិលទៅរកការចរចាគ្នាដើម្បីឲ្យមានការផ្សះផ្សាជាតិលោកបដិទ្ធចង់ឲ្យលោកហ៊ុនសែននិងលោកសំរងស៊ីជួបចរចាគ្នាដើម្បីឈានទៅរកការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែលលោកហ៊ុនសែនធ្វើដំណើរទៅសហរដ្ឋអាមេរិកនិងអឺរ៉ុបនៅពេលឆាប់ៗនេះនោះលោកហ៊ុនសែនបញ្ជាក់តាមរយៈប្រព័ន្ធឃោសនារបស់លោកបន្តទៀតថាគ្មានការចរចាណាមួយរវាងលោកជាមួយនឹងលោកសំរងស៊ីនោះឡើយក្នុងដំណើរទស្សនកិច្ចរបស់លោកទៅក្រៅប្រទេសទាំងអាមេរិកនិងទាំងទៅអឺរ៉ុបលោកសូមប្រាប់ថាកម្ពុជាគ្មានទេវិបត្តិនយោបាយដោយការវិភាគឆ្កួតលៀលៀរបស់លោកមាសនីនោះហើយមានតែអ្នកនយោបាយត្រូវអនុវត្តទោសតាមច្បាប់របស់កម្ពុជាតែប៉ុណ្ណោះលោកបដិទ្ធមាសនេះអះអាងថាលោកគ្មានប្រតិកម្មអ្វីតបតទៅនឹងលោកហ៊ុនសែននោះទេព្រោះលោកទទួលស្គាល់ថាលោកមិនដែលរំពឹងថារាល់ការវិភាគរបស់លោកសុទ្ធតែត្រូវទាំងអស់នោះទេបើសិនជាបងយកគាត់មើលឃើញថាអានឹងវាមិនត្រូវអាហ្នឹងទៅអូវហុកអូវសារវិភាគរបស់នឹងវាទុកបំដៅដូចហ្នឹងបាទបាទតែថាឲ្យខ្ញុំមានអារម្មណ៍ថាខឹងតបតអីទៅសម្ដេចវិញខ្ញុំទៅមិនមានសិទ្ធិនឹងទៅខឹងគាត់ទៅនិយាយត្រង់មិនទេបាទបើទោះជាយ៉ាងនេះក្តីលោកបដិទ្ធមាសនេះអះអាងថាលោកមិនដឹងជំរឿយចិត្តរបស់លោកហ៊ុនសែនថាយល់ឃើញយ៉ាងដូចយ៉ាងម៉េចនោះឡើយក៏ប៉ុន្តែអ្វីដែលលោកលើកឡើងគឺលោកគ្មានបំណងឬចេតនាណាមួយទៅបំបែកបំបាក់សង្គមខ្មែរនោះទេនេះជាសន្និជាការយល់ឃើញក្នុងនាមខ្ញុំជាពលរដ្ឋទេហើយអ្វីវាស្រេចនៅលើអ្នកដឹកនាំគាត់ជាអ្នកសម្រេចគឺគាត់សម្រេចថាធ្វើក៏ធ្វើបានតែគាត់សម្រេចថាមិនធ្វើ
អានឹងក៏ទៅតាមដំណើរហ្នឹងបណ្ដាអ្វីដែលខ្ញុំបានលើកឡើងពីគំនិតចេតនាមួយរបស់ពលរដ្ឋខ្ញុំចង់ឃើញអ្នកដឹកនាំហ្នឹងក្នុងព្រះធ្វើការផ្សះផ្សាជាតិសម្រាប់សង្គមជាតិរបស់យើងទៅថ្ងៃមុខបាទចំពោះថាតើកម្ពុជាបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងស្ថានភាពវិបត្តិនយោបាយឬក៏យ៉ាងណានោះលោកបណ្ឌិតមាសនីនៅតែប្រកាន់ជំហរថាការយល់ឃើញរបស់បកកណ្ដាលអំណាចនិងមជ្ឈដ្ឋានទូទៅមិនដូចគ្នាទេទោះជារបបលោកហ៊ុនសែនអះអាងយ៉ាងម៉េចក៏ការពិតក៏នៅតែជាការពិតដដែលសម្រាប់រដ្ឋាភិបាលគាត់អះអាងថាវាមិនមានវិបត្តិនយោបាយអីអាហ្នឹងក៏វាមិនមានអានេះជាការអះអាងតាំងពីដើមមកហ្នឹងមិនព្រោះយើងហើយពេលខ្លះយើងហើយនឹងពលរដ្ឋហើយអ្នកដឹកនាំអាចមើលឃើញពីទស្សនវិជ្ជានយោបាយក្នុងស្រុកយើងខុសគ្នាណាបាទចំពោះសារឌឺដងឡងសម្ដីគ្នារវាងលោកហ៊ុនសែននិងលោករ៉ាំសំរងស៊ីគឺនៅតែលើកងរំពងជាប់ជាប្រចាំលោកហ៊ុនសែនតែងតែថ្លែងសារវាយប្រហារទៅលោកសំរងស៊ីនៅគ្រប់វេទិកាសាធារណៈបើទោះបីជាលោកនិងមន្ត្រីរបបលោកធ្លាប់អះអាងថាលែងជ្រលក់និងឈប់និយាយអំពីអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះព្រោះចាត់ទុកលោកសំរងស៊ីថាជាមនុស្សកំសាកអ្នកនយោបាយរត់ចោលស្រុកគ្មានតម្លៃនិងជាតន់ដិតជាដើមនោះបើទោះបីជារបបលោកហ៊ុនសែនអះអាងយ៉ាងដូច្នេះក៏អ្នកវិភាគយល់ឃើញថាឥទ្ធិពលរបស់លោកសំរងស៊ីនៅគណៈបកសង្គ្រោះជាតិនៅលើឆាកអន្តរជាតិនៅតែខ្លាំងដែលធ្វើឲ្យរបបលោកហ៊ុនសែនចាត់ទុកថាជាចំណុចរសើបនៅពេលដែលគេនិយាយដល់ឋានៈរបស់មន្ត្រីនិងឥទ្ធិពលរបស់គណៈបកប្រឆាំងនេះអ្នកវិភាគនឹងជាអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីព្រួយបារម្ភពីសុខភាពផ្ទាល់ខ្លួនរបស់លោកក្រោយលោកហ៊ុនសែនប្រមានឲ្យឈប់វិភាគទោះជាយ៉ាងនេះក្តីលោកនៅតែបញ្ជាក់ថាលោកគ្មានចេតនាធ្វើឲ្យសង្គមជាតិខ្មែរនេះប្រឆាននោះឡើយលោកបណ្ឌិតមាសនេះអះអាងថាលោកតែងតែមានការព្រួយបារម្ភពីបញ្ហាសន្តិសុខនិងសុខភាពផ្ទាល់ខ្លួននេះជាប្រចាំដោយសារតែការវិភាគរបស់លោកអាចប៉ះពាល់ដល់អារម្មណ៍របស់អ្នកនយោបាយខ្លះជាពិសេសលោកហ៊ុនសែនព្រួយចិត្តព្រួយប៉ុន្តែនេះគាត់នឹងនិយាយអីដែលនិយាយជាទស្សនៈតខ្លួនរបស់ហ្នឹងណាអត់ខុសត្រូវអានេះស្បែកលើពីពិតតែកើតឡើងណាខ្ញុំមិនដឹងថាហេតុអីគាត់ខ្ញាល់រឿងហ្នឹងខ្លាំងខ្ញុំអត់ដឹងថាខ្ញុំបាននិយាយអីទៅឲ្យប៉ះពាល់ការវិភាគរបស់លោកបណ្ឌិតមាសនីធ្វើឲ្យលោកនាយរដ្ឋមន្ត្រីខឹងខ្លាំងរហូតដល់ប្រមាថការទៀនលោកដោយប្រើពាក្យធ្ងន់ធ្ងរថាមាសនីបើឆ្កួតឆ្កួតតែឯងទៅកុំមកនាំគេឆ្កួតជាមួយបើមាសនីឯងល្ងង់មិនយល់ផ្នែកនយោបាយទេកុំមកធ្វើជាអ្នកវិភាគបន្តទៅទៀតសម្ដីរបស់លោកហ៊ុនសែនត្រូវបានប្រព័ន្ធឃោសនារបស់លោកគឺសារព័ត៌មាន The Fresh News ចុះផ្សាយនៅថ្ងៃទី3ខែកញ្ញានេះដោយលោកហ៊ុនសែនហៅការវិភាគរបស់លោកបណ្ឌិតមាសនីចុងក្រោយនេះថាជាការវិភាគបែបឆ្កួតលីលាលោកហ៊ុនសែនប្រមាថលោកមាសនីបន្ទាប់ពីលោកបានផ្ដាល់បတ်សន្ធិជាមួយនឹងអ្នកសារព័ត៌មានអំពីចេតនារបស់លោកដែលប្រាថ្នាចង់ឃើញអ្នកដឹកនាំនយោបាយនៃគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងវិលទៅរកការចរចាគ្នាដើម្បីឲ្យមានការផ្សះផ្សាជាតិលោកបណ្ឌិតចង់ឲ្យលោកហ៊ុនសែននិងលោកសំរងស៊ីជួបចរចាគ្នាដើម្បីឈានទៅរកការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែលលោកហ៊ុនសែនធ្វើដំណើរទៅសហរដ្ឋអាមេរិកនិងអឺរ៉ុបនៅពេលឆាប់ៗនេះនោះលោកហ៊ុនសែនបញ្ជាក់តាមរយៈប្រព័ន្ធឃោសនារបស់លោកបន្តទៀតថាគ្មានការចរចាណាមួយរវាងលោកជាមួយនឹងលោកសំរងស៊ីនោះឡើយក្នុងដំណើរទស្សនកិច្ចរបស់លោកទៅក្រៅប្រទេសទាំងអាមេរិកនិងទាំងទៅអឺរ៉ុបលោកសូមប្រាប់ថាកម្ពុជាគ្មានទេវិបត្តិនយោបាយដោយការវិភាគឆ្កួតលៀលៀរបស់លោកមាសនីនោះហើយមានតែអ្នកនយោបាយត្រូវអនុវត្តទោសតាមច្បាប់របស់កម្ពុជាតែប៉ុណ្ណោះលោកបណ្ឌិតមាសនេះអះអាងថាលោកគ្មានប្រតិកម្មអ្វីតបតទៅនឹងលោកហ៊ុនសែននោះទេព្រោះលោកទទួលស្គាល់ថាលោកមិនដែលរំពឹងថារាល់ការវិភាគរបស់លោកសុទ្ធតែត្រូវទាំងអស់នោះទេ
បើសិនជាបងយកគាត់មើលឃើញថាអានេះវាមិនត្រូវអាហ្នឹងគឺអាហ្នឹងគឺអបិសាវិភាគរបស់យើងវាគិតបំដៅយ៉ាងណាបាទបាទតែថាឲ្យខ្ញុំវិញមានអារម្មណ៍ថាខឹងតបតអីទៅសម្ដេចវិញខ្ញុំវាមិនមានសិទ្ធិឯងនឹងតែខឹងគាត់ទៅនិយាយត្រង់មិនទេបាទបើទោះជាយ៉ាងនេះក្តីលោកបណ្ឌិតមាសនេះអះអាងថាលោកមិនដឹងជម្រៅចិត្តរបស់លោកហ៊ុនសែនថាយល់ឃើញយ៉ាងដូចយ៉ាងម៉េចនោះឡើយក៏ប៉ុន្តែអ្វីដែលលោកលើកឡើងគឺលោកគ្មានបំណងឬចេតនាណាមួយទៅបំបែកបំបាក់សង្គមខ្មែរនោះទេនេះជាសន្និជាការយល់ឃើញក្នុងនាមខ្ញុំជាពលរដ្ឋទេហើយអ្វីវាស្រេចនៅលើអ្នកដឹកនាំគាត់ជាអ្នកសម្រេចទេបើគាត់គិតសម្រេចថាធ្វើក៏ធ្វើបានតែបើគាត់មិនសម្រេចថាមិនធ្វើអានឹងក៏ទៅតាមដំណើរហ្នឹងបណ្ដាអ្វីដែលខ្ញុំបានលើកឡើងពីគំនិតចេតនាមួយរបស់ពលរដ្ឋខ្ញុំចង់ឃើញអ្នកដឹកនាំហ្នឹងក្នុងព្រះធ្វើការផ្សះផ្សាជាតិសម្រាប់សង្គមជាតិរបស់យើងទៅថ្ងៃមុខបាទចំពោះថាតើកម្ពុជាបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងស្ថានភាពវិបត្តិនយោបាយឬក៏យ៉ាងណានោះលោកបណ្ឌិតមាសនីនៅតែប្រកាន់ជំហរថាការយល់ឃើញរបស់បកកណ្ដាលអំណាចនិងមជ្ឈដ្ឋានទូទៅមិនដូចគ្នាទេទោះជារបបលោកហ៊ុនសែនអះអាងយ៉ាងម៉េចក៏ការពិតក៏នៅតែជាការពិតដដែលសម្រាប់រដ្ឋាភិបាលគាត់អះអាងថាវាមិនមានវិបត្តិនយោបាយអីអាហ្នឹងក៏វាមិនមានអានេះការអះអាងតាំងពីដើមមកហ្នឹងគាត់ថាយើងហើយគេថាយើងហើយនឹងពលរដ្ឋហើយអ្នកដឹកនាំអាចមើលឃើញពីទស្សនវិជ្ជានយោបាយក្នុងស្រុកយើងខុសគ្នាណាបាទចំពោះសារឌឺដងឡងសម្ដីគ្នារវាងលោកហ៊ុនសែននិងលោករំសំរងស៊ីគឺនៅតែលើកងរំពងជាប់ជាប្រចាំលោកហ៊ុនសែនតែងតែថ្លែងសារវាយប្រហារទៅលោកសំរងស៊ីនៅគ្រប់វេទិកាសាធារណៈបើទោះបីជាលោកនឹងមន្ត្រីរបបលោកធ្លាប់អះអាងថាលែងជ្រលក់និងឈប់និយាយអំពីអតីតប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះព្រោះចាត់ទុកលោកសំរងស៊ីថាជាមនុស្សកំសាកអ្នកនយោបាយរត់ចោលស្រុកគ្មានតម្លៃនិងជាទណ្ឌិតជាដើមនោះបើទោះបីជារបបលោកហ៊ុនសែនអះអាងយ៉ាងដូច្នេះក៏អ្នកវិភាគយល់ឃើញថាឥទ្ធិពលរបស់លោកសំរងស៊ីនៅគណៈបក្សសង្គ្រោះជាតិនៅលើឆាកអន្តរជាតិនៅតែខ្លាំងដែលធ្វើឲ្យរបបលោកហ៊ុនសែនចាត់ទុកថាជាចំណុចរសើបនៅពេលដែលគេនិយាយដល់ឋានៈរបស់មន្ត្រីនិងឥទ្ធិពលរបស់គណៈបក្សប្រឆាំងនេះ